ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចកណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាស្លុតចិត្តឃ្លាំងស្តុបតំណែងមួយកន្លែងមានកម្មកសរុប 39 ថ្ងៃសុខ 2 រោចខែជេឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ 2565 ត្រូវនឹងថ្ងៃទី 28 ខែឧសភាឆ្នាំ2021នេះគណៈបញ្ជាការឯកភាពខណ្ឌមានជ័យដឹកនាំដោយលោកឌីរតខេមរុនអភិបាលរងខណ្ឌមានជ័យបានចុះបិទទីតាំងឃ្លាំងស្តុបទំនិញ ស្តុបខារបារបស់ឈ្មោះសពុធាមានកម្មកសរុប 41នាក់ដែលមានទីតាំងស្ថិតនៅឃ្លាំងលេខ 470ក្រុមទី3ភូមិត្រៀពីសង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យរាជធានីភ្នំពេញចាលោកឌីរតខេមរុនអភិបាលរងខណ្ឌមានជ័យបានបញ្ជាក់ថាទីតាំងនេះ មានករណីរកឃើញអ្នកវិជ្ជមានមេរោគកូវីដ-19សរុបចំនួន 53នាក់ជាកម្មករធ្វើការក្នុងឃ្លាំងស្តុបទំនិញភេទជ្ជៈខារ៉ាបាវដែលបានពាក់ព័ន្ធជាមួយឈ្មោះជាមដាភេទស្រីអាយុ 48 ឆ្នាំជាជនអនាថាដែលបានស្លាប់ដោយសារកូវីដ-19កាលពីថ្ងៃទី 25 ខែឧសភាឆ្នាំ 2021 ដែលមានទីតាំងស្ថិតនៅទីតាំងជិតឃ្លាំងនោះផ្ទាល់ចាំបន្ទាប់មកលោកឌីរតខេមរុនបានដឹកនាំធ្វើការហុំព័ទ្ធទីតាំងឃ្លាំងខាងលើនោះភ្លាមៗហាមមិនឲ្យបងប្អូនប្រជាពលរដ្ឋដែលនៅក្បែរនោះនិងអ្នកឆ្លងកាត់មានការប៉ះពាល់បានឡើយម្យ៉ាងវិញទៀតអ្នកដែលបានពិនិត្យរួចហើយធ្វើតេស្តគឺតម្រូវ ឲ្យធ្វើចាក់តល័យសាក់រយៈពេល14 ថ្ងៃតាមវិធានការសុខាភិបាលដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដ-19បន្តទៀតក្នុងមូលដ្ឋានសង្កាត់ផងដែរចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន នឹងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា